អនុញ្ញាតសូមគោរពជម្រាបសួរទៅដល់ប្រិយមិត្តដែលបានតាមដានទស្សនានៅក្នុងកម្មវិធី IFX Broadcast ដែលជាកម្មវិធីផ្សាយចេញពីក្រុមហ៊ុន IFX Market ដែលជាក្រុមហ៊ុនឈ្មោះជាងសារឧបករណ៍នេសាទដោយសារម្ដងថ្ងៃនេះគឺយើងវិលមកជួបជាមួយនឹងការវិភាគនិងធ្វើការសិក្សាស្រាវជ្រាវរាល់ព័ត៌មាននិងធ្វើការព្រឹត្តិការណ៍សំខាន់ៗហើយថ្ងៃនេះដែរខ្ញុំបាទនឹងមាន calendar ចំនួនមួយគឺនៅប្រទេសចិនគឺ Industrial Production គឺនៅពេលនេះគឺលទ្ធផលគឺបានចេញហើយដោយការរំពឹងទុកមែនគឺលទ្ធផលគឺនៅ 9.8% នេះគឺជាលទ្ធផលដែលបានជាព្យាករណ៍ទុកមុនហើយថ្ងៃនេះដែរខ្ញុំបាទនឹងមានប្រធានបទមួយដែលតាក់ទងអំពីតម្លៃមាសអញ្ចឹងតើតម្លៃមាសឬនៅក្នុងសប្តាហ៍នេះនឹងមានទំនោរទៅខាងណាដែរខ្ញុំបាទក៏មានវាគ្មិនមួយរូបដើម្បីធ្វើការបកស្រាយអំពីតម្លៃមាសនៅក្នុងសប្តាហ៍នេះដូច្នេះកុំឲ្យខាត់ពេលយូរខ្ញុំបាទក៏សូមក្រុមអញ្ជើញវាគ្មិនមួយរូបគឺលោកសៀងសរតឡើងមកធ្វើការបកស្រាយនៅក្នុងប្រធានបទនេះបាទសូមក្រុមអញ្ជើញលោកសៀងសរតបាទមេសួរលោកគុំម៉េងបាទសូមគោរពជម្រាបសួរលោកសរតបាទសុខសប្បាយដែរឬទេលោកសរតសុខទុក្ខធម្មតាហើយលោកគុំម៉េងវិញណាបាទសុខសប្បាយធម្មតាដែរលោកសរតបាទអញ្ចឹងលោកសរតយើងកុំឲ្យខាតពេលយូរយើងនឹងវិលមកជួបជាមួយនឹងប្រធានបទរបស់យើងតែម្ដងអញ្ចឹងប្រធានបទរបស់យើងគឺនិយាយអំពីទំនោរមាសប្រែទិសទៅខាងណាដែរលោកសរតនៅក្នុងសប្តាហ៍នេះបាទសូមអរគុណនៅសំណួរដ៏ល្អហើយជាបឋមសូមគោរពដល់អូឌៀនទាំងអស់ដែលកំពុងតែតាមដានទស្សនានៅវីដេអូរបស់ក្រុមហ៊ុន IFX គឺកម្មវិធី IFX Broadcast City Group និងជាទីរាប់អានសម្រាប់មាសនៅក្នុងសប្តាហ៍នេះយោងទៅតាមការព្យាករណ៍របស់ The Kiko News ដែលបានចេញកាលពីថ្ងៃសុក្រដែលគេធ្វើការព្យាករណ៍សម្រាប់ថ្ងៃអាទិត្យនេះបាទគឺបញ្ជាក់ថាតម្លៃមាសនៅតែរក្សានៅទិសដៅឡើងដដែលបន្តពីសប្តាហ៍មុនគឺមានន័យថាតម្លៃមាសវាអាចឡើងខ្ពស់ជាង$1,850ក្នុង1អោនដោយគេមើលឃើញពីកត្តាសំខាន់មួយចំនួនដែលបានចេញកន្លងមកគឺទី1គឺយើងកលេចទៅលើ inflation របស់សហរដ្ឋអាមេរិកinflation របស់សហរដ្ឋអាមេរិកនៅក្នុងខែ4នេះគឺមានដល់ទៅ 4.2% ដែលកាលពីខែ3មានដល់ត្រឹមតែ 2.6% ទេកត្តានេះគឺជាកត្តាមួយដែលជាអ្នក investor ទាំងអស់គាត់បាននិយាយថាទិន្នន័យហ្នឹងគឺបង្ខំចិត្តឲ្យធនាគារកណ្ដាលរបស់សហរដ្ឋអាមេរិកនេះត្រូវតែបដូរគោលនយោបាយឬចាត់វិធានការជាបន្ទាន់ព្រោះឃើញថា inflation នេះមានការឡើងខ្លាំងហើយសូមបញ្ជាក់ផងដែរថា inflation របស់សហរដ្ឋអាមេរិកគឺគោលការណ៍គេចង់បានត្រឹមតែ 2% ទេបាទអញ្ចឹងកាលណា inflation ឡើងដល់ 2% ធនាគារកណ្ដាលត្រូវតែចាត់វិធានការដើម្បីទម្លាក់ inflation វិញទប់ inflation កុំឲ្យឡើងខ្លាំងពេលដែលឡើង inflation ឡើងដល់បច្ចុប្បន្ននេះ 4.2 មានន័យថាវាជាទិន្នន័យមួយជា data មួយឆ្លុះបញ្ចាំងពីការឡើងតម្លៃនេះតម្លៃទំនិញនៅសហរដ្ឋអាមេរិកហួសកម្រិតនៃការដែលគេចង់បានអញ្ចឹងចង់ត្រូវតែបង្ខំធនាគារឲ្យចាត់វិធានការទម្លាក់ inflation នេះចុះបាទដោយកត្តានឹងហើយដែលជាកត្តាមួយដែលគេមើលឃើញថាលុយអាមេរិកនឹងទទួលបានការធ្លាក់ចុះដោយសារតែការចាត់វិធានការទម្លាក់ inflation របស់សហរដ្ឋអាមេរិកជាកន្លឹះមួយដែលធ្វើឲ្យមាសនឹងឡើងបាទដូច្នេះហើយបើយោងទៅតាមអ្វីដែលយើងមើលឃើញជាទូទៅអាមេរិកគាត់មានគោលនយោបាយ2ដើម្បីចាត់វិធានការគឺទី1គាត់លោក Jerome Powell ដែលជាប្រធានធនាគារហ្នឹងគាត់បានបញ្ជាក់ទី1គាត់នឹងមើលទៅលើ inflation បើ inflation ហ្នឹងវាដល់កម្រិតដែលគាត់ចង់បានហើយឬក៏លើសហ្នឹងគាត់នឹងចាត់វិធានការក៏ប៉ុន្តែទន្ទឹមនឹងនោះគាត់នឹងមើល employment ដែរបើសិនជា employment ហ្នឹងល្អទៀតបានគាត់នឹងចាត់វិធានការក៏ប៉ុន្តែអ្វីដែលគេមើលឃើញនេះបើត្រឹម inflation 2.6 ហ្នឹងវាមិនអីទេវាឡើងលើសតិចតួចមិនអីទេតែក្នុងខែ4នេះចេញមកគឺដល់ទៅ 4.2 ណាគឺមានការសន្ទុះកម្លាំងនៃការឡើង inflation ខ្លាំងពេកអញ្ចឹងហើយជាចំណុចហ្នឹងហើយដែលគេមើលឃើញថាអាមេរិកមិនអាចមើលទៅលើចប់ទៀតទេគឺចាត់វិធានការទៅលើ inflation ហ្នឹងជាចម្បងសិនហើយដូច្នេះហើយជាតែឃើញតម្លៃមាសហ្នឹងមានការឡើង
ហើយបើយោងទៅតាមលទ្ធផលនៃការព្យាករណ៍របស់ The Kiko គឺមាសហ្នឹងគឺព្យាករណ៍លទ្ធផលចេញមកគឺឡើងទាំងអស់ទាំង The Wall Street ហើយនិង The Main Street ហើយក្នុងចំណោមនោះបើគេធ្វើការព្យាករណ៍ទៅលើ The Wall Street ដែលមានអ្នកចូលរួមចំនួន13នាក់ដែលជាគេហៅថាអ្នកវិភាគអ្នកជំនាញទៅលើការវិភាគទៅលើមាសនោះគាត់ក្នុងចំណោម13នាក់នោះមានន័យថាមាន10នាក់ថាមាសឡើងក្នុងអាទិត្យនេះដែលស្មើនឹង 77% ហើយ8% ថាមាសចុះហើយនឹង 15% នឹងថាមាសនៅរក្សាតម្លៃនៅក្នុង level នៅពេលបច្ចុប្បន្នបាទហើយសម្រាប់ការធ្វើការព្យាករណ៍តាមអនឡាញណាការ vote តាមអនឡាញនេះមានអ្នកចូលរួមចំនួន464នាក់ហើយក្នុងចំណោមនោះ 71% ថាមាសឡើង 17% ថាមាសនឹងចុះហើយនឹង 11% ទាំងថាមាសរក្សានៅតម្លៃដដែលនេះគឺជាលទ្ធផលព្យាករណ៍របស់ The Kiko News ដែលចេញសម្រាប់តម្លៃមាសនៅទិសដៅមាសនៅក្នុងអាទិត្យនេះជារួមមាសនៅក្នុងអាទិត្យនេះគាត់ថាឡើងហើយថាអាចនឹងដាច់នៅតម្លៃ$1,850ក្នុង1អោនបាទហើយជាមូលដ្ឋានដូចខ្ញុំបញ្ជាក់កន្លងមកអញ្ចឹងណាដោយសារតែមានមូលដ្ឋានគេមើលឃើញទៅលើអាមេរិកណាធនាគារកណ្ដាលអាចនឹងចាត់វិធានការក្នុងការទម្លាក់ inflation បន្ទាន់បាទអរគុណច្រើនសម្រាប់ថ្ងៃនេះយើងមានព័ត៌មានប៉ុណ្ណេះជូនតកតងជាមួយនឹងការវិវត្តនៃទិសដៅរបស់តម្លៃមាសបាទអរគុណច្រើនបាទអរគុណលោកសុរតចំពោះការបកស្រាយនៅទិសដៅមាសនៅក្នុងសប្តាហ៍នេះអញ្ចឹងយើងក៏សូមនៅបិទបញ្ចប់នៅប្រធានបទនេះផងដែរលោកសុរតអញ្ចឹងជាចុងក្រោយសូមអរគុណលោកសុរតដែលចំណាយពេលវេលាដ៏មានតម្លៃធ្វើការបកស្រាយនៅទំនងមាសឬក៏ទិសដៅមាសនៅក្នុងសប្តាហ៍នេះផងដែរបាទសូមអរគុណលោកសុរតបាទជំរាបលាហើយសូមឃ្លាតពីប្រិយមិត្តនៅប៉ុណ្ណេះសិនបាទអរគុណច្រើនបាទអរគុណច្រើនលោកសុរតបាទប្រិយមិត្តគឺយើងបានដឹងហើយអំពីការបកស្រាយនៅទំនោរនិងទិសដៅរបស់មាសនៅក្នុងសប្តាហ៍នេះដោយវាគ្មិនលោកសុរតក៏បានបកស្រាយយ៉ាងក្បោះក្បាយមែនទែនជាចុងក្រោយខ្ញុំបាទក៏សូមបិទបញ្ចប់នៅកម្មវិធី IFH Broadcast ដែលផ្សាយពីព័ត៌មាននិងព្រឹត្តិការណ៍សំខាន់ៗហើយខ្ញុំបាទក៏សូមជូនពរទៅដល់ប្រិយមិត្តដែលបានតាមដានទស្សនាក្នុងកម្មវិធី IFH Broadcast នេះឲ្យមានសុខភាពល្អសំណាងល្អធ្វើដំណើរទៅទីជិតទីឆ្ងាយឲ្យមានសុខសុវត្ថិភាពជាពិសេសកុំភ្លេចនៅ3គុំ3ការពាររបស់រាជរដ្ឋាភិបាលខ្ញុំបាទក៏សូមអរគុណសូមគោរពលា